បឋមកម្មវិធីផ្ដាច់មុខដោយអបអសាទរស្រាបៀវឌ្ឍនៈបន្តឈ្នះពានរង្វាន់បញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់ជាប់គ្នាពិសាដោយការទទួលខុសត្រូវស្រទន់ស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃពិសាដោយការទទួលខុសត្រូវអបអសាទរស្រាបៀគ្រុឌបន្តឈ្នះពានរង្វាន់បញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់ជាប់គ្នាពិសាដោយការទទួលខុសត្រូវអបអររាល់ថ្ងៃវឌ្ឍនៈឡាហ្គារ៉េពិសាដោយការទទួលខុសត្រូវ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវស្វាគមន៍ជាបន្តមកកាន់កម្មវិធី The Voice Song Cambodiaមកដល់ជួបនឹងកាតូទីជាបន្តខ្ញុំសូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្លៃមកដោយអបអសាទរទាំងអស់គ្នាស្រាបៀវឌ្ឍនៈបន្តជាមេដៃមាសបញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់ជាប់គ្នាពីស្ថាប័ន Moon Selection ឆ្នាំ2022 2023និងឆ្នាំ2024សូមពិសារដោយការទទួលខុសត្រូវអបអសាទរវឌ្ឍនៈព្រីមៀមមាសបានជាប់នៅក្នុងបេក្ខភាពស្រាបៀវល្អផ្ដាច់គេទូទាំងពិភពលោកក្នុងចំណោមកំពូលស្រាបៀវទាំង5 Top 5ដែលត្រូវបានជ្រើសរើសសម្រាប់ពានរង្វាន់ Prize of the Jury 2024នៃស្ថាប័ន Moon Selection ដែលជាពានរង្វាន់ដ៏អស្ចារ្យបំផុតជានិមិត្តសញ្ញានៃភាពឥតខ្ចោះចម្រាញ់យកផលិតផលស្រាបៀវតែ5ម៉ាកសញ្ញាប៉ុណ្ណោះក្នុងចំណោមម៉ាកសញ្ញារាប់រយម៉ាកទូទាំងពិភពលោកដែលបានដាក់ស្នើទៅស្ថាប័ន Moon Selection2024សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដើមសប្បាយជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវ Dragon Nitro គឺជាក្រាស់ Beer ទឹកខ្មៅផលិតរួមបញ្ចូល Nitrosen ដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងដើម្បីភាពឥតខ្ចោះតាមបច្ចេកវិទ្យាថ្មីចុងក្រោយមានពពុះហ្វូមតូចៗយ៉ាងច្រើនកំហាប់ខាប់និងមានគ្រីមពណ៌ត្នោតផ្នែកខាងលើយ៉ាងក្រាស់ខុសប្លែកពីស្រា Beer ទូទៅដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសនិងឆ្ងាញ់ចាប់មាត់ក្លាសេត្រាកិនណៃត្រូឲ្យតែជាដើម្បីទទួលយករសជាតិដ៏សម្បូរបែបត្រាកិនប៊ីផ្ដើមសបាជាមួយត្រាកិនសូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈព្រីមៀមឡាយផលិតឡើងពីស្រូវសាឡៃសុទ្ធមានកម្រិតកាឡូរីទាបត្រឹមតែ96កាឡូរីមានក្លិនប្រហើររសជាតិស្រាលស្រទន់ផ្ដល់ឲ្យអារម្មណ៍កាន់តែស្រស់ស្រាយធ្វើការជួបជុំរបស់អ្នកកាន់តែរីករាយបានយូរវឌ្ឍនៈព្រីមៀមឡាយស្រទន់ស្រស់ស្រាយទាំងអស់គ្នាសូមពិសារដោយការទទួលខុសត្រូវអីអូនមើល5អ្នកក៏មកមួយណាដែលគួរទៅជិតបងអើយបងអើយទាំង5ហ្នឹងជឿបានតែម្នាក់2អ្នកទេខ្ញុំជឿចង្កេះគឺបងយូរ៉ូអូយូរ៉ូអូអ្នកបានដបងដូចគ្នាអ្នកបានដបងដូចគ្នាឥឡូវចេះចង់ជួបអ្នកក្រញជាងនៅផាច់មកតាមអីនេះឲ្យអូនវងសំណេចូលចិត្តរួមមានរៀងស្អាតសក់វែងពណ៌ខ្មៅខ្ជូតគ្រប់ពេលខ្ជូតគ្រប់ពេលសក់វែងពណ៌ខ្មៅមានរៀងស្អាតតំណេចូលចិត្តរួមស្រីអូសន្តានដល់ហើយចាញ់មកអូយសង្ស័យអាធីមខ្ញុំទេមកទៅជីបេឡាហេម៉េចមកប្រាប់ទេខ្ញុំមានច្រើនជឿបាត់អីសន្តាបក់រងម្នាក់នេះក៏ចេះឈឺចាំវាឈឺស្ទើងាប់ពេលដល់អូចំណងជើងអានឹងវែងមែនបារម្ភម្នាក់នេះក៏ចេះឈឺចាប់អាជាបន្តសូមជួបជាមួយនឹងបាត់បារម្ភម្នាក់នេះក៏ចេះឈឺចាប់ដែលជាសិលដើមរបស់លោកវេហាបកស្រាយឡើងវិញដោយសន្តានិងអ្នកជ្រាបក្រោយជាជាងជីបេឡាអឺជីបេឡាដូចតទៅបាទជីបេឡាវាហ្នឹងអូជីបេឡាប្រហែលជីបេឡាជីបេឡាវាហ្នឹងខ្ញុំដឹងចេញឈឺចាំវាឈឺស្ទើខ្លាំងពេលនឹកដល់
ែលមានតែនិយមនៃស្នេហ៍ប្រែមកថាយ៉ាងណាមកដេញឲ្យខ្ញុំជួបតែមនុស្សសាហួក្បត់ជួបរឿងដដែលដដែលខ្ញុំក៏ចេញហត់សន្យាបានត្រឹមតែមិនក៏ធ្វើមិនបានសាមរីមួយគ្នាឆរណាស់ធ្លាប់ចូលក្លឹបចូលផាប់ចូលការ៉ាអូខេទៅខេតមួយគ្នាទៀតអើយនិយាយទៅនិយាយចឹងដឹងបាត់ហើយទៅឥឡូវដល់អ្នកខាងមុខខ្ញុំស្គាល់ប៉ណ្ណឹងឯងបានហើយទីដល់ជាតិក្រោយដល់គ្រប់យ៉ាងតាឥឡូវតម្រុយខេកតឹមមានរឿងអាស្រូវមករយៈមុនសក់វែងហើយចូលចិត្តធ្វើអាដមីបោកបោកឈោងសក់រហូតចូលចិត្តហរមហើយធ្វើនធុងដូចខ្ញុំចឹងសក់វែងហើយពេលនិយាយពេលនិយាយជិតធ្វើពេលនិយាយពេលនិយាយសក់អេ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 យករហូតហើយលោះសក់ចឹងរហូតបានបានឈរលោះសក់បាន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 ច្បាស់ពេកហើយបានហើយបានបានច្បាស់ពេកហើយហងដល់ហត់ថតមួយសន្តែងតែប៉ាកែរងយេអាជីពអារៀងស្អាតអាជីពបលា 100% ឯនេះម៉េចតិចអត់យកតែយកផងឯងគេនឹងនេះគឺខ្ញុំឲ្យមកឲ្យតម្លាក់បោកហ្មងគាត់ជួយចុចរងអាបត់ញីកែងជើងញីកែងជើងញីកែងជើងអាមុនបាក់កែងចោតមុនប្រៃតែតិចបីជើងថ្មីគាត់ញីកែងជើងបាក់ភ្លេចប្រទេសកម្ពុជាហើយគាត់មានសាក់គាត់ឆ្លាញ់សត្វចិញ្ចឹមសត្វឆ្កែ
សត្វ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 ជើងនេះឯនេះសត្វចិញ្ចឹមគាត់មានសត្វចិញ្ចឹមហើយគាត់ស្រឡាញ់សត្វចិញ្ចឹមស្រឡាញ់មែនតើហ្មងអូត្រូវអាជីវលាមានឆ្កែមួយបន្តូចមួយនេះមែនទេជីវលា 100% ហេបងដាក់មកឲ្យគាត់ដឹងអញ្ចឹងដាក់មកទៅឈរដាក់ទៀតបងសោះជូនឯងឥឡូវស្ដាប់វីដេអូរបស់យូរ៉ូម្ដងតាចុះក្រាបមកគុំបងយើងនេះបាត់បងគ្នាបងមកគុំអត់ស្និទ្ធស្នាមមែនឯងតាមពិតហើយគាត់ពីមុននៅខេត្តបាត់ដំបងតែគាត់ឡើងមករឹកពេញតាមពីក្មេងខ្ញុំស្ដាប់គាត់អីគាត់អត់សុខស្នាមតែឯងទេបងយើងនៅខេត្តជាមួយគ្នាបើសាបងនិយាយចោលកុំអោយនិយាយមកមិនមែនតែដែរបងអត់អត់យល់នេះឥឡូវឥឡូវយើងបានឯងខាងនេះវិញយើងទៅថតមួយផាន់រងត្រូវអត់ធីមផាន់រងណាយើងគាត់ដើរលេងមួយគ្នាទៅខេត្តមួយគ្នាអីរដងឆោក៏លោះសាក់ដែរហ្នឹងហើយចូលដើរលេងមួយគ្នាជុះខេត្តមួយគ្នាមិនតែទៅថតត្រូវអត់យើងមិនតែថតទេព្រោះអីយើងទៅមួយធីមផាន់រងមានតែថតទេបើអត់ដល់ private អីដូចអត់មានសោះមួយធីមផាន់រងព្រោះអីគេប្រតិអស់ហើយចុះគេឃើញទៅមួយណាគេថ្ងៃមុននោះម្នាក់ហ្នឹងអ្នកទៅមួយថ្ងៃមុនអ្នកហ្នឹងម្នាក់ថ្ងៃមុននោះធីមផាន់រងយើងនឹងឯងគ្មានណាទៀតសក់វែងមានតែបាក់អ្នកហ្នឹងមានសក់វែងសុភភាពដល់ទីណាមានអាការសក់វែងគេចូលចិត្តរបៀបលក្ខណៈថាពាក់អាវដៃទូចពណ៌ខ្មៅហើយប្រភេទចូលចិត្តដោពីបិឈុតឲ្យទៅ event អីចឹងឥឡូវបងសុំការប៉ិតមួយបាទការប៉ិតធ្វើធូងមួយយកអូខេនៅក្នុងក្រុមបាទនៅក្នុងក្រុមគាត់ប្រកែរមមែនលះល្អលះល្អទៀតស្រឡាញ់ឆ្កែគាត់តារាសំដែងមែនតារាកំ pl ែងយើងនឹងធ្វើឈ្មោះអត់នឹងអូចាប់ហើយធ្វើចំឈ្មោះឈ្មោះហើយគឺជាអាមីតែលឺជាងតែមានអារម្មណ៍ថាសលេងសលេងមានអារម្មណ៍ថាហ្នឹងឯងចម្រៀងក្នុងធីមមិនអាមីមិនគាត់ប្រកែរមនេះគេអូខេតាឥឡូវខ្ញុំគិតថាយកអាមីហើយតើឥឡូវអមីអមីទៅប៉ោយប៉ែតតើឥឡូវដល់វិនាទីនៃការប្រាប់ឈ្មោះណាធីមផាន់រងសរសៃមានប្រហែលអានដល់ណាគេច្រើនតើឥឡូវចាំស្បងចាំមកការពិតមួយទៅជីបេឡាជីបេឡាហងលីសាថាជីបេឡាជឿយទៅម៉ូលីគេរមជីរ៉ូអេយអេយយើងនិយាយតាប់ទៅត្រាំប្រាប់អូនប្រក់ត្រាំកុហកអូនប្រុសខ្ញុំមិនកើតទេចុះសន្តាជឿបងបងសួរឲ្យមានខូចឈ្មោះនៅក្នុងកម្មវិធីនេះថាបងមនុស្សដែលប្រាប់ត្រង់ចោះឲ្យខុសវិលក្ខណ្ឌកាតគេចោះបងកែតជាន់បងកែតជាន់តែឥឡូវបងឲ្យមកឈ្មោះដែរជឿជឿហីនេះបាត់បងដូចគ្នាណាគូស៊ីគូស៊ីឡើងសុតអានេះទៅចាំសំពីតដល់នោះបងអត់និយាយបានយកឈ្មោះយកទៅក៏កោសិនថតមកខ្ញុំព្រឹកមិញខ្ញុំសួរថាអានឹងមកពីភីអត់គេថាអត់មកបាទតែគេប្រាប់ព្រោះគេមិនខ្លាចយើងត្រង់គេលាក់ចិត្តនឹងតើបងសូមសម្រេចចិត្តជីពេឡាឆ្លើយពីសាជឿតាមទាំង6នាក់ឬក៏ជឿតាមការសម្រេចចិត្តរបស់ខ្លួនឯងយ៉ាងបងបងឯងជឿខ្ញុំមកបាទខ្មាស់ពួកគាត់ទេតែបងឯងជឿខ្ញុំបងឯងដួលជឿបងទៅការរំជាន់ជីពេឡាមានកូនទេតែគេលៃก็เจ็บที่ใจฉันเสียสัมเป็นเพียง